ច្បាស់ Cell Card អ្នក iPad Mini អ្នកសូជុលឃើញរូបភាព iPad Mini អ្នកនឹងឆ្នះ iPad Mini ភ្លាមភ្លាមបើឃើញរូបភាពកំប៉ុងកោជុលអ្នកនឹងឆ្នះកោជុលមួយកំប៉ុងចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2013